គិតមើលណានៅក្នុងលោកយើងនេះណាមានវត្ថុ2យ៉ាងទី1មានរូបទី2អរូបវប្បធម៌ប្រពៃណីទំនៀមទម្លាប់អត់មានរូបទេអាទាសចានឆ្នាំងតុកទូកៅអីមានរូបរបស់ទាំងមានរូបទាំងអត់រូបគេបង្កើតវាមកដើម្បីប្រើជាប្រយោជន៍ឧបមាថាគេប្រើកៅអីអញ្ចឹងដល់ពេលឥឡូវគេឆ្នៃកៅអីហ្នឹងទៅជាកង់យកគេឆ្នៃវាណាក្មួយយកមកប្រើអាណាប្រើអត់បានជាប្រយោជន៍គឺលុបវាចោលដោយអាទាសគួរឥឡូវចិត្តបាត់អស់ហើយក្អមទឹកអីគេចិត្តលុបអស់ហើយហេតុអីបានក្មួយឯងថាអីមិនក៏លុបទៅអីអង្ការពីជំនាន់មុនគេយកថ្មផងយកមកកាប់អាសាទគេយកថ្មណាមានក្បတ်អីណាកាប់ពីមុនណាហើយមិនបានលុបថ្មអញ្ចឹងបាត់ប្រពៃណីខ្ញុំទៅណាហើយប្រពៃណីក៏ដោយទំនៀមទម្លាប់ក៏ដោយរបស់មានរូបក៏ដោយរបស់អត់រូបក៏ដោយគេបង្កើតមកដើម្បីយកមកប្រើបានជាប្រយោជន៍អាណាមិនមានប្រយោជន៍គេជំរុះវារហូតប្រពៃណីក៏អញ្ចឹងណាហ្នឹងកាលពីដើមគេការ3យប់3ថ្ងៃណាឥឡូវមិនកំការ3យប់3ថ្ងៃទៅប្រពៃណីយប់ហើយកូនប្រុសទៅពង្រើម៉ែក្មេកខាងស្រីនឹងមួយឆ្នាំឲ្យគេមើលចរិតឥឡូវមិនកំទៅទៀតទៅហើយលុបចោលទៅណាអស់ហើយមិនកំខុសប្រពៃណីទំនៀមទម្លាប់អីផងស្អីដែលមិនមានប្រយោជន៍គេត្រូវតែលុបវាចោលអញ្ចឹងហើយយើងជាពលរដ្ឋសម័យក្រោយយើងត្រូវយកមកពិចារណាថាទំនៀមទម្លាប់ប្រពៃណីនេះវាត្រូវអត់ណែអ្នកបដិវត្តក្នុងលោកឡើងគឺសត្វតែអញ្ចឹងទៅអស់ពិចារណាឃើញតែត្រឹមត្រូវហើយឈានកាន់ណាទស្សនៈរបស់ខ្លួនហ្នឹងណាដើម្បីដើរកាត់វងមនុស្សទាំងវងណាអ្នកដឹកនាំគឺសត្វតែអញ្ចឹងទាំងអស់មួយទីបំផុតទៅងាប់ដោយសារដុំថ្មពួករួមគោទាំងអស់ណាមនុស្សសាមញ្ញវាកើតមកច្រើនមនុស្សអ្នកប្រាជ្ញយូរៗមួយអ្នកឆ្នើមហ្នឹងយូរៗមួយកើតមកម្លៀនអ្នកទៅមានមួយដល់ពេលទីបំផុតអ្នកប្រាជ្ញហ្នឹងងាប់ដោយសារដុំថ្មពួកអ្នកងងហ្នឹងគេឲ្យកតិមួយគេថាយើងភ្នែកភ្លឺទៅនៅអង្គរខ្វាក់នៅកូនយីអញបានធ្វើស្ដាច់ហ៎ពួកអញទៅនៅអង្គរខ្វាក់គេល្ងឹតទាំងអស់ស្រាប់តែទៅនិយាយពីរឿងពណ៌អញ្ចឹងចេះពណ៌មានស្អាតជាចក់អ្នកខ្វាក់មើលឲ្យចាប់តែនោះជាប់វាឲ្យងាប់មើលបើភ្លឺអីវាមកនិយាយពីរឿងពណ៌អីវាដល់ពេលណាយើងភ្លឺទៅឯងគេថាយើងស្គួតណាគួយពិចារណាត្រង់ចំណុចនឹងតិចមើលគួយនិយាយមិញបញ្ជាក់ឲ្យឃើញបងប្អូនមិត្តអ្នកស្ដាប់ហ្នឹងក៏ស្ដាប់បានណាពូនិយាយរាល់តដងថាមនុស្សតែដាក់ចិត្តក្នុងជំនឿណាមួយមនុស្សបញ្ចប់ចំណេះដឹងរបស់ខ្លួនហើយតែមនុស្សដាក់ទៅក្នុងជំនឿណាមួយមនុស្សបញ្ចប់ចំណេះដឹងរបស់ខ្លួនហើយឧបមាថាពូយកផ្ដិលមួយក្របចិត្តហើយពូប្រាប់ថានៅក្នុងហ្នឹងមានពស់ឆ្វាយវិលមួយនៅក្នុងហ្នឹងបើក្មួយជឿក្មួយឈប់រិះរកមកជួបបាយបើកហើយពូក្មួយជឿហើយតែក្មួយដាក់ជំនឿហើយក្មួយលែងប្រើបញ្ញារបស់ខ្លួនហើយលែងប្រើក្បាលរបស់ខ្លួនហើយក្មួយស្ទប់បញ្ញារបស់ខ្លួនហើយមកពុតណាលោកត្រាស់ដឹងមកពីព្រមជឿហ្នឹងណារមមកជួបាយបើកបានមកវាល្មិចវៃហើយអាក្របហ្នឹងឯងដាច់ឈ្លោះគ្នានោះនៅថាមានពស់នៅថាវាមិនមែនមានពស់ទេអាក្លះថាមិនមែនពស់ទេមានដុំថ្មនៅក្នុងហ្នឹងអាក្លះថាមានដុំពេជ្រនៅក្នុងហ្នឹងសាសនាសំងៃអញ្ចឹងងាប់ទៅអតិទេពនេះយកទៅហេមែនអតិទេពនឹងយកទៅទេណែអតិទេពអញបានត្រូវអតិទេពគោអានោះអតិទេពពស់អានោះគ្រប់ភ្លើងអានោះយេស៊ូអានោះមូស្លីមហើយអញនេះប្រពុតបោះបាយបិណ្ឌដើម្បីឲ្យចដូនចតាអញបានស៊ីហើយចុះអាមេរិកកាំងគេជឿយេស៊ូពួកនោះអត់មានងាប់ទៅជាប្រេតទេបើច្បាប់ធម្មជាតិតែមួយហើយបើសិនណាគេងាប់ទៅជាប្រេតមានន័យថាប្រេតបោះអាមេរិកកាំងអត់មានអីស៊ីទេចុងអញ្ចឹងដាក់ទំនៀមអាមេរិកកាំងក្រអស់ហើយគួយអញពិចារណាមើលព្រះសម្មាសម្ពុទ្ធមិនមែនជាសាសនាដូចគេទេប្រពុតប្រាប់យើងណាលោកប្រាប់កាលណាមនុស្សធ្លាក់ចូលក្នុងជំនឿមនុស្សបាត់សេរីភាពក្នុងការគិតរបស់ខ្លួនហើយមិនមែនជាផ្លូវរបស់ព្រះសម្មាសម្ពុទ្ធនាំអ្នកទៅទេពីព្រោះតថាគតនាំអ្នកទៅត្រាស់ដឹងសិលសមាធិបញ្ញាតថាគតនាំអ្នកឲ្យបើកនៅរបស់ដែលផ្កាត់ទាំងឡាយឲ្យវាផ្ងាឡើងកាលណាផ្ងាឡើងទាំងយេស៊ូក៏ដោយទាំងមូស្លីមក៏ដោយទាំងសាសនាណាក៏ដោយមកជួបគ្នាត្រង់រឿងបើកហ្នឹងអាណាថាមានស្អីមានទៅដល់ពេលបើកឡើងវាមានស្អីវាមានបរំហ្នឹងណែឥឡូវក្មួយក្មួយមកតាមជំនឿដដែលតាំងពីតូចមកខ្ញុំឃើញម៉ែខ្ញុំទៅវត្តខ្ញុំក៏ទៅវត្តទៅខ្ញុំឃើញម៉ែខ្ញុំអុជធូបខ្ញុំក៏អុជធូបទៅ
ឃើញយាយខ្ញុំបោះបាយបិណ្ឌខ្ញុំក៏បោះបាយបិណ្ឌដែរទៅមានតែពិចារណាណាវាធ្លាក់នៅក្នុងជំនឿត្រង់នោះត្មងណាត្រង់ថាយាយខ្ញុំធ្លាប់ជឿរឿងបោះបាយបិណ្ឌខ្ញុំក៏ជឿត្រង់បោះបាយបិណ្ឌនោះដែរទៅអាកូនក្មេងមួយនៅបាត់ដំបងវាថាពូខ្ញុំឆ្ងល់អាទៀនហ្នឹងគេធ្វើមកអាទៀនហ្នឹងគេធ្វើមកខ្ញុំធ្លាប់នៅផ្ទះខ្ញុំវាអត់មានភ្លើងវាអត់មានភ្លើងអគ្គិសនីខ្ញុំអុជទៀនហ្នឹងសម្រាប់មើលសភៅពេលណាខ្ញុំទៅក្រោយខ្ញុំខ្លាចធ្លាក់កលុកអីចឹងខ្ញុំកាន់អាទៀនហ្នឹងទៅហើយឡមិចបាត់ទៅយកទៅក្នុងវត្តអុជអាហ្នឹងពុកប្រពុតលោកឆាន់អាហ្នឹងលោកចូលចិត្តអាហ្នឹងណាស់អីចឹងមិននេះប្រពុតនេះហើយអុជហ្នឹងវាបានអាភ្លើងហ្នឹងទៅណាមកណៃពុកវាមិនព្រមជឿដល់ពេលវាមិនព្រមជឿវាសើចជ្រាវឲ្យយើងនៅត្រឹមជឿម៉ែខ្ញុំជឿខ្ញុំជឿព្រះសម្មាសម្ពុទ្ធលោកដឹងសត្វលោកជឿហ្នឹងហើយបានព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាណែបធរដែលជាមេរៀនត្រាស់ដឹងរបស់តថាគតនេះណា5000ព្រះវសារលាយនៃបាត់ឆឹងរលាយនៃបាត់ឆឹងពួកឯងពីព្រោះពុទ្ធបរិស័ទមកក្នុងជំនឿតថាគតនាំអ្នកឲ្យបើកនៅរបស់កັບទាំងឡាយផ្ងាវាឲ្យដឹងថាក្នុងនឹងមានអីត្រាស់ដឹងណាក្មួយដល់ពេលឥឡូវក្មួយប្រើជំនឿហើយគេសួរព្រះសម្មាសម្ពុទ្ធថាពីណាអ្នករំលាយបធរនឹងព្រះអង្គសឹងប្រពុតខោបណានិយាយលេងចុះណែគ្មានពីណាទេពួកឯងទាំងអស់គ្នាហ្នឹងពីកោពីខោណៃឧបាសកឧបាសិកាមែនយេស៊ូវទេចឹងទេមែនទេពួកឯងទាំងអស់គ្នាហ្នឹងពួកអ្នកកាន់សាសនាព្រះពុទ្ធហ្នឹងអ្នករំលាយចោលឥឡូវគួយមើលមើលរបៀបដែលយើងកាន់ព្រះធម៌ហ្នឹងរលាយអត់ពីព្រោះព្រះពុទ្ធលោកនាំយើងទៅត្រាស់ដឹងឥឡូវយើងនាំគ្នាជឿព្រះសម្មាសម្ពុទ្ធលោកផ្ដាំឲ្យផ្ដាំទៀតតើអ្នកធ្លាក់ចូលក្នុងជំនឿអ្នកបញ្ឈប់ការត្រាស់ដឹងហើយមែនជាផ្លូវរបស់តថាគតទេហើយសួរតែគួយដែលបើកសភើធម៌ហ្នឹងមើលបន្តិចអត់អត់មានតែជំនឿអត្រង់នឹងហើយដែលពូគិតថាយើងគួរតែបដិញ្ញាចិត្តដើម្បីដាក់នៅទស្សនៈគំនិតណាដែលត្រឹមត្រូវហើយលុបបំបត្តិនៅគំនិតទស្សនៈណាដែលខុសឆ្គងប៉ុន្តែត្រូវសគួរក្បាលនេះរងដុំថ្មគេហើយយើងជាអ្នកនាំគេមកយល់អ្វីដែលយើងយល់ថាត្រូវនៅពេលដែលគេយល់ខុសពីយើងទាំងវងព្រៀមដុំថ្មហើយអាដុំថ្មដែលពូនិយាយហ្នឹងចង់និយាយថាគេជេរគេថាឲ្យយើងទៅនេះទៅនោះឮតែគេថាអូអានឹងចេះអានឹងចោះចឹងណារងពាក្យរងសំដីប៉ិនសួរថាតើយើងតោមនុស្សគ្មានតោមនុស្សអីទេហេតុតែបានអត់តោមនុស្សគិតទុកជាមុនរួចស្រេចថាប្រកបជារឿងចឹងមនុស្សល្ងងចឹងដល់ពេលចឹងយើងសើចជួនកាលដល់ពេលយើងងាប់បាត់100 200ឆ្នាំទៅដល់កូនចៅជំនាន់ក្រោយកាត់សំឡេងមើលសភៅមើលអីរបស់យើងបានដឹងថាអូដូនតាអញកាលពីជំនាន់នោះនិយាយត្រូវតាអ្នកនៅជំនាន់នោះមិនឲ្យតម្លៃគាត់ទេដល់ពេលគាត់ស្លាប់ទៅបានដឹងថាអូទស្សនៈគំនិតរបស់គាត់ត្រឹមត្រូវអញ្ចឹងសូមឲ្យក្មួយរៀនបើកគំនិតឡើងកុំធ្លាក់ចូលក្នុងរឿងជឿបាត់ពូថាបោះបាយបានមិនត្រូវហេតុអីបានមិនត្រូវពូប្រាប់ខ្ញុំតិចមើលខ្ញុំយល់ថាត្រូវខ្លួនចេញចេញចេះពួកបរទេសគេឆ្ងល់ខ្មែរថាក្រយ៉ាងហ្នឹងឲ្យបំផ្លាញនេះបំផ្លាញយ៉ាងហ្នឹងហ៎ដូចយើងមើលទៅពួកភ្នងអញ្ចឹងក្មួយគេមើលមកយើងណាប្រទេសណាមួយដែលរួមរឹកដោយប្រពៃណីមិនដែលរីចម្រើនរួចទេក្មួយពួកអាខ្មៅខ្មៅនោះដាក់កងបាញ់បាញ់ណាណៃកងហើយចោះងាត់ចោះអីក្មួយឯងទៅយករបស់វាចេញមកខូចប្រពៃណីខូចប្រពៃណីងាប់ហើយប្រពៃណីរបស់វានោះយើងចឹងណាអត់មានគិតថាប្រពៃណីរបស់យើងត្រឹមត្រូវអត់ទេហើយបើឃើញពួកភ្នងសោចគេមិនដឹងជាពួកអឺរ៉ុបទេសោចយើងបន្តអត់ដឹងគេថាយើងបំផ្លាញក្មួយ4000វ៉ាត់ជាងហើយមកព្រឹកមកព្រឹកអស់ប្រហែលគីឡូអង្ករក្មួយមើលមើលតែមួយគីឡូមួយវ៉ាត់4000វ៉ាត់4000គីឡូហើយ4000គីឡូប្រហែល4តោនណាគាត់តែ1គីឡូហើយ1គីឡូបាយ1គីឡូហើយក្មួយឯងទៅមើលរបៀបបោះបាយបិណ្ឌហ្នឹងមើលទៅបោះបាយបិណ្ឌគឺដើម្បីធ្វើបុណ្យហើយអ្នកទៅបោះបាយបិណ្ឌបើក្មេងក្មេងទៅញ៉ែគ្នាប្រើពាក្យឲ្យព្រោះបន្តិចណាបើប្រើពាក្យអក្រក់ថាដោយញីដោយឈ្មោលកន្លែងហ្នឹងទៅដោយញីដោយឈ្មោលហើយបើស្នាជានិយាយពីរឿងអ្នកទៅធ្វើបុណ្យគឺអ្នកចិត្តស្អាតអ្នកចិត្តល្អទៅដល់ស្មាតទោស
តដើមគ្នាបោះមុនបោះក្រោយសត្វមនុស្សចិត្តអាក្រក់បើមនុស្សចិត្តល្អឲ្យគេបោះមុនទៅពួកយើងចិត្តល្អយើងមកមុនក៏ឲ្យគេទៅមុនទៅតដើមគ្នាតែមកប៉ុនមិនមែនទិញណាក្មួយតើក្មួយរៀនណាប៉ុនគឺចិត្តមនុស្សដែលមានចិត្តប៉ុនមនុស្សចិត្តសប្បុរសណាហើយបើយើងធ្វើមិនឲ្យតែបានមុនដើម្បីឲ្យបានប៉ុនមកអញច្រើនជាងដូចកំពីខ្លះគេថាដាក់បាតព្រះសម្មាសម្ពុទ្ធបានប៉ុនបានអានិសង្ឃច្រើនណាគេថាចឹងពុទ្ធបសនាជាព្រះសម្មាសម្ពុទ្ធមុននៅក្នុងទីក្រុងភ្នំពេញយើងនេះណាមនុស្សទៅជន់ព្រះសម្មាសម្ពុទ្ធប្រណិពានបាត់មើលតើប្រណិពានបាត់ពួកចង់បានប៉ុននោះងំគ្នាជន់កកគ្នាទៅដាក់ហើយដល់ពេលចុងក្រោយបានពីណាអ្នកទៅដាក់មុនគេបានអមនុស្សខូចជាងគេអាណាមានកំភ្លើងបាញ់ចាំងឡើងលើរត់ចោលអស់វាដាក់បានមុនគេហើយសួរតើថាបានប៉ុននេះសត្វអមនុស្សបាញ់កំភ្លើងខ្ញុំដាក់បានមុនគេបច្ចាណាមើលមើលហើយរកហេតុរកផលឃើញហើយចេះក៏ជឿប្របីនេះម៉ែខ្ញុំអញ្ចឹងក្មួយហើយគ្មានត្រាស់ដឹងអីរួចទេបើសិនណាជាក្មួយរួមរត់ដោយប្របីនេះតែក្មួយធ្លាក់ចូលដល់ក្នុងការជឿហើយក្មួយបាត់សេរីភាពក្នុងការពិចារណាក្មួយដូចថាលែងជឿលើក្បាលខ្លួនឯងព្រះសម្មាសម្ពុទ្ធទៅព្រោះតែរឿងមិនជឿបានត្រាស់ដឹងរហូតដល់គេគោរពអស់សឹងថាពិភពលោកណាគេគោរពដល់ថាលោកអត់ព្រមជឿណាពីណាប្រាប់អាម៉េចទុកសិនអញតន់បរិស័ទទុកសិនចាំសាវជ្រាវទៀតសាវជ្រាវរហូតដល់សាវជ្រាវយូរត្រាស់ដឹងបណ្ដោយតោះអញ្ចឹងមកជឿ